សួស្តីបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ការរៀនភាសាអង់គ្លេសបន្តទៀតថ្ងៃនេះយើងនឹងរៀនមេរៀនភាគបញ្ចប់របស់យើងយើងនឹងរៀនស្រៈខ្លីភាគ10បានថាគឺជាភាគបញ្ចប់នៃមេរៀនស្រៈខ្លីរបស់យើងអញ្ចឹងបន្តពីបងប្អូនរៀនចប់នៅមេរៀនស្រៈខ្លីទាំងអស់នេះអញ្ចឹងបងប្អូននឹងអាចប្រកបពាក្យពេចន៍អង់គ្លេសបានច្រើនហើយបងប្អូននឹងអាចប្រកបពាក្យបានច្រើនហើយអញ្ចឹងបងប្អូនអាចមានអារម្មណ៍ថាចេះច្រើនអាចប្រកបបានអាចអានបានអញ្ចឹងហ្នឹងហើយអញ្ចឹងចំពោះបងប្អូនណាដែលតើមកថ្មីដែលមិនទាន់ចេះសូសំឡេងជួយជំនះខ្ញុំនឹងដាក់ link មេរៀននៅក្នុង description របស់ខ្ញុំអញ្ចឹងបងប្អូនអាចចូលឆែកទៅមើលបានបងប្អូននឹងចេះសូសំឡេងហើយនឹងអាចប្រកបបានហើយនឹងរៀនឆាប់ចេះហើយរៀនទាន់គេហើយបាទសូមមើលអញ្ចឹងស្រៈខ្លីគឺជាពាក្យទាំងឡាយណាដែលមានស្រៈមួយនៅក្នុងពាក្យនោះគេហៅថាស្រៈខ្លីឧទាហរណ៍ថាពាក្យនេះពាក្យនេះមានស្រៈមួយបងប្អូនពាក្យនេះមានស្រៈមួយអញ្ចឹងឃើញស្រៈមួយគឺកន្លែងខ្ញុំចង្អុលហ្នឹងហ្នឹងហើយស្រៈហ្នឹងហើយអញ្ចឹងពាក្យណាដែលមានស្រៈមួយដោយពាក្យហ្នឹងដោយពាក្យខ្ញុំបានសេហ្នឹងគឺជាស្រៈខ្លីហ្នឹងហើយយល់ទេបងប្អូនឡើងនិយាយម្ដងទៀតពាក្យទាំងឡាយណាដែលយើងជួបពាក្យទាំងឡាយណាយើងធ្លាប់អានអញ្ចឹងអត់តែមានស្រៈមួយនៅក្នុងពាក្យហ្នឹងអាហ្នឹងគេហៅថាស្រៈខ្លីអញ្ចឹងកន្លែងនេះសំឡេងគេស្រៈដែលខ្ញុំចង្អុលហ្នឹងសំឡេងគេបងប្អូនគឺសំឡេងអអអហ្នឹងហើយតបកបតអរគ្នាអានេះបឺបឺអបាក់បឺអបាក់បឺអបាក់អានេះគគបឺអគbak bak bah a ng bak ประกอบนะទៀតบะอะบะบะอะบะอันนี้gas มานึงกอหรือก็กหรือก็ยังยสุยกอหรือก็กบะอะบะกอหรือก็บะอะบะงกบะกบะอะบะกอบะអបង្កបាក់គេថាបាក់បាក់បបថាសត្វល្អិតមើលទៀតនេះសំឡេងស្មាសហឬក៏ហបាទនេះហលើអានលើប្រកបជាខ្មែរចាស្រួលហអហហអហអានេះអត់ដែរគឺគស្មាកឬក៏កក៏បានដែរហគហអហហង្កហកហហអហហនង្កហកកបណោះទៀតហអហហអហអានេះបាទនឹងកស្មើនឹងកឬក៏គគឬស្មើកនឹងកបានប្រកបបែបងាយឆាប់យល់ហអហហនង្កឬក៏ហអហហនឹងគហាក់គេថាហាក់ហាក់បបថាអោបអោបដូចទីថាយើងអោបគ្នាដូចទីថាប៉ាអោបកូនឬក៏កូនអោបប៉ាយើងទៅគេថាហាក់ឬក៏គូសង្សារអោបគ្នាទៅគេហាក់មើលពាក្យចុងក្រោយបងប្អូននេះសំឡេងវាសំឡេងវារះរះអានេះអរះអរអានេះគរះអរគរាក់រាក់នៅក៏ម្ដងទៀតរះអរអានេះគស្មើនឹងកឬក៏គឬក៏ស្មើនឹងកឬគរះអររង្ករាក់ឬក៏មួយយ៉ាងទៀតរះអររង្ករាក់ហ្នឹងហើយហើយចំពោះសូសំឡេងនៃការអានពាក្យទាំងអស់ហ្នឹងឬក៏ការបកប្រែពាក្យទាំងអស់ហ្នឹងខ្ញុំនឹងដាក់នៅក្នុង description ចាំបងប្អូនអាចឆែកមើលបានហើយអាចកត់ត្រាទុកក្នុងសៀវភៅបានដើម្បីចាប់ចេះអរគុណចំពោះបងប្អូនដែលបានតាមដានមេរៀនស្រៈខ្លីតាមភាគ1រហូតដល់ភាគ10បាទសូមអរគុណហើយយើងនឹងរៀនស្រៈវែងនៅឆាប់ឆាប់នេះចាំបន្តពីបងប្អូនចប់ស្រៈវែងទៀតបងប្អូននឹងអាចប្រកបពាក្យអង់គ្លេសចេះអានអង់គ្លេសពាក្យអង់គ្លេសទូទៅហើយអញ្ចឹងយើងរៀនបានជោគជ័យហើយបាទសូមអរគុណ